សួស្តីជនរួមភាសាថ្ងៃនេះយើងមកសិក្សាអំពីវណ្ណយុត្តមួយដែលមានសារៈសំខាន់ណាស់បាទអញ្ចឹងវណ្ណយុត្តនេះត្រូវបានចាត់ទុកទៅក្នុងសារៈវណ្ណយុត្តដើម្បីកុំឲ្យវែងឆ្ងាយយើងចូលទៅតែម្ដងទៅបាទ1.11ដំលើស្រអំឬនិកហិតខ្មែរបាទអញ្ចឹងយើងមើលសំណួរដើម្បីគ្រាន់ជាការតេរីសិនសំណួរមួយតើដំលើមានទ្រង់ទ្រាយដូចម្ដេចស្ថិតត្រង់ណានៃព្យញ្ជនៈ2តើគេប្រើដំលើសម្រាប់ធ្វើអ្វី3តើមានកំណត់ចំណាំអ្វីខ្លះតើដំលើបំផ្លាញជាអ្វីពេលជួបស្រាក់ផ្សេងបាទ1.11.1 ក្របខណ្ឌភាសាខ្មែរអញ្ចឹងវាមាន1ទៀត.2គឺក្របខណ្ឌសំស្ក្រឹតបាលីហ៎បាទមុននឹងចូលដល់កសញ្ញាយើងមកមើលតើអ្នកដឹងឬនៅស្រៈនិស័យជាស្រៈដែលប្រើភ្ជាប់ជាមួយឬកប់ក្នុងជួនជនៈទាំង33តួឧទាហរណ៍បាទ o a e a e o o តជាងមកអញ្ចឹងនឹងគឺជាស្រៈនិស័យព្រោះទីថាកន្លែងស្រៈអយើងចាត់ទុកជាស្រៈកប់តួនៅពេលបច្ចុប្បន្នសញ្ញាស្រាប់ជាប់តួជាសញ្ញាដែលអាចប្រើជាប់តួនឹងជួនជំនះនានាឧទាហរណ៍អាអញ្ចឹងជាប់នឹងស្តាំកកអាកាសញ្ញាស្រាប់កប់តួនេះគឺជាសញ្ញាសន្និមត់ដោយសារវាអត់មានលេខជាក់ស្ដែងប្រមាណទេជាសញ្ញាកំណត់ដូចនេះបាទអអអឺដែលយើងកម្រមើលឃើញស្គាល់ថាជាស្រាប់ឧទាហរណ៍យើងថាសត្រីស័ព្ទសើឬក៏ជាងថាសអឺសិលស្រៈវែងជាស្រៈដែលបន្លឺឡើងដោយដំណើរខ្យល់បង្ហូរវែងបាទអអាណាយើងអាចបង្អុសជាងបានអឺអូអាលរីឯស្រៈខ្លីជាស្រៈដែលបន្លឺឡើងដោយដំណើរខ្យល់បង្ហូរខ្លីកាត់យ៉ាងរហ័សដោយបំណិតនៃខ្សែសំឡេងដោយបំណិតនៃខ្សែសំឡេងឧទាហរណ៍អកជាងយើងអត់បងអស់ទៅជាអអបានឯងទៅអអអអអេអូបាទអញ្ចឹងយើងចូលមកកសញ្ញាអញ្ចឹងនាំឲ្យយើងស្គាល់សញ្ញាអំនឹងម៉េចដំលើយ៉ាងម៉េចសំរងឈ្មោះជាតស័ព្ទពីវិញ្ញាណក្រមជូនណានអញ្ចឹងនៅក្នុងវិញ្ញាណក្រមលោកបញ្ជាក់ថាដំនាមសូនឬវងតូចខាងលើអសរគឺនិកហិតបាទនិកហិតនេះឧទាហរណ៍កដំលើជាកំកាដំលើជាកំឡាអញ្ចឹងនៅក្នុងមេរៀនដំលើស្រអំឬក៏និកហិតខ្មែរគឺចង់ឲ្យយើងស្គាល់អំពីសូនៅក្នុងសំឡេងស្រអំគឺស្រៈកប់តួអ៉នឹងមើអំហើយនៅពេលបូកជាមួយស្រែងសៃអូហើយនឹងអាវាស្មើមើនេះគឺស្មើមើបន្តឬក៏បន្តនឹងមើឥឡូវយើងចូលរកដំលើពីតារាងស្រៈបន្ថែមខាងក្រោមណាអញ្ចឹងតារាងនេះគឺជាតារាងស្រៈបន្ថែមគឺអំអ៊ំអាមអះអាអានឹងយើងអេសយើងហៅថាត្រេះត្រេះនេះបាទពួកអយើងអានអ៊ីអានេះពួកអអត់មានទេពួកអអានអ៊ីដែរអ៊ីអឺអឺអូអូអេសអេសអបាទអញ្ចឹងតាមរយៈពណ៌ពណ៌ស្វាយឬក៏អូសំទោពណ៌ឈូកឬក៏ជំពូយើងឃើញថានេះ3នេះគឺមានដំលើបាទនេះគឺដំលើតឯងនេះដំលើនៅជាមួយសអុកហើយនឹងដំលើជាមួយសអាយើងអានថាអ៊ំណាអ៊ំយើងអានថាអាំអញ
ជាបន្តយើងមើលឧទាហរណ៍ដែលគេដាក់វាទៅក្នុងផ្សំជាមួយពាក្យឬក៏ព្យាង្គចូលតាមដានឧទាហរណ៍អំពីសូរនៃការផ្សំនិងស្រៈទាំងនេះសិនអញ្ចឹងយើងឃើញហើយសអំខំចំដំសំបាទប្រើជាមួយជួយជំនះពូអើគុំងុំជុំនុំយំស្រអំប្រើជាមួយពូអគុំចំដំសំជាមួយពូអើគុំជុំទុំធុំមុំរីឯស្រអំជាមួយពូអកម្មខំសំជាមួយពូអើគួមជួមនំរំអញ្ចឹងប្រហែលនេះគឺអត់មានផ្សំជាមួយជួយជំនះចុងឈៀងទេដោយសារវាស្មើនឹងមើលចុងតែ3នេះវាមានអញ្ចឹងកាលណាវាមានស្រអំហ្នឹងវាមានដំលើវាមាននេះកត់ខ្មែរហ្នឹងផ្សំជាមួយជួយជំនះងើខាងចុងនេះអញ្ចឹងវាអត់មានសំឡេងមើទេនៅក្នុងហ្នឹងវាទៅជាមានញើបាទដូចបញ្ចូលក្នុងខាងក្រោមអញ្ចឹងអញ្ចឹងយើងអានថាខាងគាំងទាំងតែយើងនឹងប្រកបយ៉ាងម៉េចតោះអញ្ចឹងយើងឃើញថាសអមនេះដូចមានសាក់ខ្លៃអក់នឹងមើអមបាទយើងហៅសអមរីឯសអំដូចមានសាក់ខ្លៃអុនឹងមើអំស្រអំដូចមានសាក់បាទសាក់វែងស្រអាបតក់នឹងមើអញ្ចឹងអំកុំឲ្យវែងពេកបានគេបង្កើសអំនឹងមើរីឯសអំនឹងងើដូចមានសាក់បាទគឺសាអាបតក់មួយអនឹងងើអំអញ្ចឹងបានថាកុំឲ្យវាពិបាកគេដាក់សាអំតែមួយមកប៉ុន្តែនៅពេលបូកជាមួយងើសាអំនឹងដំលើនឹងវាស្មើនឹងតម្លៃវាបតក់ទៅវិញតោះអញ្ចឹងយ៉ាងម៉េចហើយយើងចូលមើលនិយមន័យទាំងអស់គ្នាដំលើជាវណ្ណយុត្តដូចនេះបាទមូលគួចមូលខាងលើនឹងដែលមួយគឺជាស្រៈនិស័យអំអញ្ចឹងតម្លៃជាធម្មតាស្រអំដំលើគឺស្រអំ2ត្រូវប្រើដើម្បីជំនួសខ្យល់មើលបាទនៅពេលវាជក់ស្រៈក្លេអុកនឹង3តម្លៃរបស់វាសអំនឹងស្មើនឹងបន្តនឹងមើពេលវាជួបស្រៈវែងសអាមិនថាសអាឲ្យដាក់សអំពីលើអញ្ចឹងសអានឹងមើបន្តមួយអំយ៉ាងណាឬក៏ដំលើនឹងស្មើត្រឹមតែជាបន្តនៅពេលអាសអំនឹងទៅជួបនឹងទូប្រកបងើបាទអញ្ចឹងចូលមកសិក្សាកន្លែងខខបំរើបំរាស់តាមការអង្កេតមើលតាមដានបពែបរោះយើងខ្ញុំសូមហៅទាំងពីរគឺដំលើហើយនឹងស្អាតហ្នឹងរះមុខហ្នឹងនេះហៅថាស្រៈវណ្ណយុត្តព្រោះពួកវាមិនត្រឹមជាស្រៈដែលអាចនាំជួយជំនះឲ្យចេញសម្លេងបានថែមទាំងជាវណ្ណយុត្តដែលចាត់ការទៅលើការបំផ្លាញសូរនៃស្រៈពិសេសដល់ពិសេសចូលសង្កេតក្នុងឧទាហរណ៍ក្រោមអញ្ចឹងគេចង់ឲ្យទៅអ្នកតាមដានទាំងអស់គ្នាហ្នឹងយល់ឲ្យបានច្បាស់លាស់យើងដឹងឲ្យថាស្អំយើងដឹងឲ្យថាស្អំស្អាមអីហ្នឹងតែហេតុអ្វីបានជាស្អាមបុកងើវាចេញទៅជាអញ្ចឹងបាទអញ្ចឹងគេបញ្ចូលទៅក្នុងតារាងហ្នឹងតោះអញ្ចឹងយើងសង្កេតមើលបន្តិចទៅឧទាហរណ៍សំនំអញ្ចឹងសនហ្នឹងជាជួយជំនះដើមជាងណាសុទ្ធតែជួយជំនះដើមជាងហើយសំហ្នឹងគ្មានស្រ័យផ្សេងទេគឺស្រអំស្រអំយើងដឹងហើយតម្លៃរបស់ស្រអំហ្នឹងតម្លៃកប់ទួវាគឺស្មើនឹងមើលបានតោះបាននិយាយថាសអសសមើសំនេះពូអើគឺអ៊ុំវាបានសូអំឬក៏អ៊ុំដល់ពេលដំលើសាអាអញ្ចឹងវាបានបតក់មួយនឹងមកតម្លៃរបស់សាអំហ្នឹងអញ្ចឹងវាបានអំឬក៏អំ
បើយើងប្រកបវាអៀមកអៀមមកតក់មួយពំណាយើងប្រកបតែតាមធម្មតាសុំអញ្ចឹងសអុសុសុនឹងសអំនឹងតម្លៃកັບតួរបស់សអំនឹងគឺមើអញ្ចឹងបានអុមើអុំឬក៏ពួកអើអុំណាសុំសុំបាទដែលឡាយចុងក្រោយដូចបញ្ចូលពីខាងលើមកអញ្ចឹងបើសិនជាសអំនេះយើងហៅថាសអំហើយហើយបើបូកជាមួយជួយនេះខាងចុងងើមួយទៀតវាលែងស្មើមើហើយបាទអឺវាស្មើតែនឹងបន្តក់ហើយបានបូកជាមួយនឹងងើអាដំលើហ្នឹងបាទដំលើហ្នឹងមកតម្លៃវាគឺបន្តក់ទៅប៉ុណ្ណោះអញ្ចឹងវាបានជាអាបន្តក់ដំលើទៅជាអហើយបូកនឹងងើទៅជាអាំងឬក៏អឺអងអីយ៉ាងអឺអៀងណាដូចជាងថាអើអៀអៀងអើអៀងបន្តក់មួយអៀងអញ្ចឹងណាទៀងអញ្ចឹងណាកៀងអីចឹងមកបាទនេះគេបង្ហាញជាតើអ្នកដឹងឬនៅតាមបទពុទ្ធនេះយើងឃើញថាស្រៈកបតួអអមិនយកមកប្រើទេពេលជួបស្រៈអិស័យផ្សេងផ្សេងហើយបាទដូចយើងធ្លាប់លើកឬកាលទៀនអញ្ចឹងណានៅក្នុងជួយនេះភាសាខ្មែរមានស្រៈកបតួអអតាមមូលភេទរបស់វាអញ្ចឹងណាតែបើវាបូកជាមួយស្រៈអិស័យវាអត់ប្រើទេវាប្រកបជាមួយស្រៈអិស័យហើយស្រៈកបតួគឺអត់មានបញ្ចេញមកទេបាទអញ្ចឹងគេបញ្ចូលបន្តទៅទៀតបាទដើម្បីឲ្យកាន់តែយល់មួយកម្រិតទៀតដូច្នេះយើងឃើញថាសញ្ញាដំលើជាធម្មតាមានសូរសំឡេងស្រៈខ្លីអក់និងមើបាទអក់មើអំស្រអំហ្នឹងជាអំឬក៏អ៊ំតាមមូលភេទវាគឺថាស្រអំតែម្ដងកាលណាវាមាននីតិលើពីស្រៈបាទមកនិយាយបូកជាមួយស្រៈផ្សេងគឺទៅទាញស្រៈសូរវែងដែលផ្សំនឹងវាមកដូចផ្សំនឹងមើហើយសង្កត់ឲ្យខ្លីឲ្យមកខ្លីទៀតដូចនឹងបន្តក់ដំលើត្រូវស្មើមកមើនឹងបន្តក់បាទឬបន្តក់នឹងមើអំនេះគឺស្រៈអំនេះតែម្ដងហើយបើផ្សំនឹងស្រៈខ្លីគឺស្រៈអូនេះតែម្ដងមកស្អូនឹងស្រៈខ្លីដំលើមានសូស្មើនឹងតួជួយជាអ្នកប្រកបមើជាធម្មជាតិដំលើឬនិកហិតខ្មែរជាគឺជាស្រអំហើយកំណត់របស់វាគឺដំលើឬស្រអំគឺបានវាស្រៈខ្លីតួកប់តួខ្លីអក់និងមើអំហើយស្ដែងខ្លួនប្រកបឡើងជាស្រអំដើម្បីបំពេញតម្រូវការជាស្តថ្មីដល់សំគួររបស់វានៅពេលនោះនៅពេលដែលវាកើតនោះណាពេលដែលវាកើតឡើងនោះវាធ្វើសំឡេងឲ្យខ្លីបិទមាត់ចិត្តបាទអក់អំបាទយកអំទៅផ្សំនឹងសំនឹងអីផ្សំនឹងស្រៈតោនោះអំតំណាងឲ្យមើឬមើបន្តបាទហើយនិស័យតោសអុវិញវាស្មើនឹងមើបំណោះបាទដូចគេបញ្ចូលក្នុងនេះដែរនេះរបៀបប្រកបពីដើមមកអ្នករាល់គ្នាប្រហែលជាពិបាកប្រកបជួយអ្នកដើមជាងពូអើជាមួយស្រៈអំនឹងងើបាទហើយដូចបញ្ចូលពីលើអញ្ចឹងចូលប្រកបថាណាតោអតៈតាក់នឹងងើទាំងប្រកបចឹងទៅតាក់តាក់ងើទាំងវាទៅអមទាំហើយស្រអាំពួកអោស្រអាំហើយតែដល់ពេលប្រកបជាមួយងើវាទៅយកខ្សោយកសូតអាក់ប៉ុណ្ណោះព្រោះវាដូចទៅជាបតកចឹងទៅអាក់តាក់បើទៅអៀទាបតកមួយទៅអាក់តាក់តាក់នឹងងើទាំងបាទអញ្ចឹងបានយើងប្រកបទៅវាមានទាំងណាក់សំរុំសំស្របបាទឥឡូវយើងមើលក្របខណ្ឌភាសាសំស្ក្រឹតបាលីក៏បំរើម្រាស់មួយពាក្យខ្មែរដែលប្រើរួមជាមួយសំស្ក្រឹតបាលីការបើប្រើក្នុងភាសាខ្មែរដំលើ
និងបំផ្លាញទៅជាទួជួយជំនាញក្នុងក្របខ័ណ្ឌជួយជាសង្យោគឬត្រួតគ្នាអញ្ចឹងកាលណាក្នុងសង្គ្រឹតវាផ្សេងអញ្ចឹងតែបើចង់កាលណាវាប្រើជាមួយភាសាខ្មែរខ្មែរប្រើជាមួយគឺដំលើនឹងឬក៏និខិតនឹងដោទៅជាបាងនេះងើបូកបាទបូកនឹងជាងទី2ឬក៏នៅឬក៏ញើបាទដូចជាហ្នឹងបលីខ្មែរយើងអានថាសង្វាសបាទសង្វាសក្នុងភាសាខ្មែរយើងសេអាដាមនឹងទៅជាងើហើយវើទៅសេទៅជើងពីក្រោមវិញអញ្ចឹងអានថាសង្វាសសន្ធិទៅជាសន្ធសន្ធិនេះប្រហែលជាសញ្ញាឬក៏សញ្ញាទេទៅជាសញ្ញាសញ្ញាបាទហើយបំរាប់ពីរគឺពាក្យមួយចំនួននៅរសារតម្លៃនៃតម្លៃនៃកហិតបញ្ហាសរសេរនៅកហិតហ្នឹងគឺអត់ប្រែទេហើយអានសាំងជាងទៀតតាមបែបសាំងសក្តិបាលីខ្មែរអញ្ចឹងសអំយឺយើងហ្នឹងដំលើហ្នឹងគឺអានថាអង្គសរសេរតែមួយប៉ុន្តែអានថាអង្គអញ្ចឹងអានថាឧទាហរណ៍មិនមែនអានសំយោគទេគឺសាំងយោគសាំងវ៉ាសាំងវេងសាំងសក្តិបាទសាំងសង្សារបាទអរគុណច្រើន